បាទជំរាបសួរមិត្ត Facebook ជាទីនឹករលឹកមិត្តទាំងអស់គ្នាប្រហែលជាខានឃើញខ្ញុំយូរដែរហើយបាទដោយសារខ្ញុំរវល់ធ្វើដំណើរមកសហរដ្ឋអាមេរិកបាទខ្ញុំមកខាង California ហើយនឹងឡើងទៅ Washington State ថ្ងៃនេះខ្ញុំចុះមកខាងរដ្ឋ Arizona បាទការធ្វើដំណើរនេះវាមានរួមនឹងទៅលេងបងប្អូនផងបាទយើងដឹងទាំងអស់គ្នាហើយថាក្នុងរយៈពេលប្រហែលថ្ងៃកន្លងមកនេះណាព្រឹត្តិការណ៍សុខខ្មែរនឹងវាផ្លាស់ប្ដូរពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសខាងចលនាសង្គ្រោះជាតិនឹងគឺគាត់មិនដឹងជាបែរទៅណាទេម្ដងទៅឆ្វេងម្ដងទៅស្ដាំដូចយើងបានដឹងស្រាប់ហើយបាទអញ្ចឹងថ្ងៃនេះខ្ញុំយកប្រធានបទ3មកធ្វើការមិនមែនខ្ញុំជាវិភាគទេដើម្បីបញ្ចេញវិយោបល់របស់ខ្ញុំតើខ្ញុំយល់យ៉ាងណាខ្លះអំពីរឿងការដែលហ៊ុនម៉ាណែតទៅជំនួសគង់គីមហើយនឹងទី2ពីរឿងចលនាសង្គ្រោះជាតិនិងគណៈបកសង្គ្រោះជាតិហើយទី3រឿងអន្តរជាតិទៅចុះរឿងដែលកប៉ាល់អមេរិកាំងទៅសុកយួនគឺមានន័យថារឿងមិត្តភាពរវាងយួនហើយនឹងចិនតែយើងទាំងអស់គ្នាត្រូវតែចាប់អារម្មណ៍ចឹងអំពីរឿងហ៊ុនម៉ាណែតដែលទៅជំនួសគង់គីមមុននឹងខ្ញុំបញ្យល់ពីថាហេតុផលទៅមុខថ្ងៃមុខយ៉ាងម៉េចគឺខ្ញុំសង់ចង់សុខសូមជម្រាបអំពីរឿងការគ្រប់គ្រងទ័ពរបស់ហ៊ុនសែនខ្លះខ្លះដែលខ្ញុំដឹងហើយរឿងនេះខ្ញុំមិនហ៊ានថាខ្ញុំត្រូវ 100% ទេព្រោះខ្ញុំបានចេញពីសុខខ្មែរមកយូរហើយបាទប៉ុន្តែរឿងនេះខ្ញុំថាវាមិនមានការផ្លាស់ប្ដូរទេគឺថាយ៉ាងម៉េចគឺនៅក្នុងជួរតបរបស់ហ៊ុនសែននឹងដែលយើងហៅថាទាបាញ់ជារដ្ឋមន្ត្រីនោះទាបាញ់នឹងគ្មានអំណាចឯនឹងប្រជាតបទេគ្រាន់តែមានអំណាចគ្រប់គ្រងទ្រព្យសម្បត្តិដីធ្លីរបស់ក្រសួងការពារជាតិជាទូទៅគឺហ៊ុនសែនហ្នឹងឯងវាជាអ្នកវិជាតបរបស់យើងនិយាយឲ្យស្រួលស្ដាប់ហើយតបវាអត់មានតបជាតិទេវាមានតែយើងហៅថាអង្គរៈជាទូទៅបាទហ្នឹងដែលនិយាយថាក្នុងសាច់តបហើយនឹងមាន PM មួយទៀតដែលវាដាក់បដោយខ្សែបដោយជាមួយប៉ូលីសឲ្យយល់ឲ្យយល់អ្នកខ្លះយល់ស្មានថា PM ហ្នឹងកងអាវុធហត្ថនឹងដោយកងអាវុធហត្ថបារាំងកងអាវុធហត្ថអាមេរិកកាណាអត់មែនទេអាកងអាវុធហត្ថនេះវាចូលទៅក្នុងយើងហៅថាពួកអង្គរៈហ៊ុនសែនតដែលបើគ្រាន់តែវាចែកចាយទៅតាមរហូតដល់ស្រុកដល់ឃុំហើយអាកងអាវុធហត្ថនេះដោយសារគេប្របាក់អញ្ចឹងវាមិនហើយវាទៅរុស្ស៊ីដោយប៉ូលីសហ្នឹងបាទវាអាចចាប់អ្នករត់ពន្ធវាអាចរត់ពន្ធខ្លួនវាអាចលក់គ្រឿងញៀន
អានឹងបើបងប្អូនមិនយល់រឿងនឹងទេជាអាចឆ្ងល់ចេះស្អីអាកងអាពេអឹមនឹងពីព្រោះហេតុអីពីព្រោះប៉ូលីសហ៊ុនសែនវាអត់ទុកចិត្ត 100% ទេពិតមែនតែក្បួយវានឹងនៃសវឿននឹងកាន់ជាអគ្គនាយកប៉ូលីសវិញប៉ុន្តែហ៊ុនសខេងណាវាកាន់មួយផ្នែកដែរគ្រប់គ្រងមួយផ្នែកនៃប៉ូលីសបាទអានឹងខ្ញុំចង់បើកវងកញ្ចក់បន្តិចចុះតែហេតុអគ្គនាយកពីដើមមិញអគ្គនាយកមានតែមួយទេគឺអគ្គនាយកនគរបាលជាតិដែលមាន6លោកនេះជាមេឥឡូវអគ្គនាយកហ្នឹងវាមានដល់តែ4ដល់តែ5តាមខ្ញុំដឹងវាមានអគ្គនាយកតាំងពីស្អីសាលារៀនអគ្គនាយកព្រំដែនអគ្គនាយកអតសញ្ញាណប័ណ្ណអគ្គនាយកស្អីនោះបានន័យថាអំណាចអត់មែននៅលើអត់មែននៅលើនេតសវឿនដោយកាល6លោកនេះទេបាទខ្ញុំចង់បញ្ជាក់ឲ្យវែងស្រួលបន្តិចកាលនោះខ្ញុំកាន់ប្រធានយុតិធម៌សេដ្ឋកិច្ចគឺខាងហៅពោះភៀណណាឡានកណូតអីនេះវានៅលើអគ្គនាយកដ្ឋានពោះភៀណាឥឡូវនាយកដ្ឋានពោះភៀឥឡូវវាទៅឆ្លាស់ជាអគ្គនាយកដ្ឋានអញ្ចឹងវាស្មើនឹងនេតសវឿនអ្នកដែលកាន់ពោះភៀហ្នឹងណាកាលជំនាន់ខ្ញុំឧទាហរណ៍ថាខ្ញុំចង់ទៅចាប់ឈើខ្ញុំសុំទៅហុកដងឌីអតិថិជនតែខ្ញុំសុំកណូតអេកូណូនោះ2សុំសាំងប្រមាណ100លីត្រ6ឡងឌីបញ្ជាទៅនាយកដ្ឋានភ័ស្តុភារឲ្យសាំងខ្ញុំឲ្យកណូតមកខ្ញុំឥឡូវនេះអត់អញ្ចឹងទេបើនេតសវឿនចង់ចាប់ស្អីមួយហើយចង់ប្រើប្រាស់កណូតចង់ប្រើប្រាស់អីអាកណូតនឹងវាជារបស់អគ្គនាយកដ្ឋានមួយទៀតអានឹងដល់បងប្អូនប្រហែលជាតាមមិនទាន់ទេយ៉ាងម៉េចឲ្យយល់ថាអំណាចនៅក្នុងប៉ូលីសនេះវាចែកគ្នាលើបាទដូច្នេះបានវាមាន PM មួយទៀតណាដែលរបស់អសង្ឃសខាហ្នឹងខ្ញុំបានស្គាល់វាថាมันច្បាស់ចុះធ្លាប់និយាយលេខមួយវាអានេះពីដើមមិញជាគេហៅនារសារបស់ហ៊ុនសែនណាវាកូនចៅហ៊ុនសែនតាំងពីនាយមកបានអានេះឡើងដល់ទៅជាមេ PM បាទចឹងអស់អលោកត្រូវយល់ថាគ្មានទេកងទ័ពជាតិនោះវាមានតែកងអង្គរៈដល់កងអង្គរៈនេះគឺមានពីដើមមិញវាមានអាកែកម្យ៉ាងនោះជាអគ្គមេបញ្ជាការណាដល់ដោយសាររឿងវាមិនទុកចិត្តអាកែកម្យ៉ាងឬថាអាកែកម្យ៉ាងនោះចង់ក្បត់វាបាទរួចទៅបែរវាដកដាក់អពលសរឿនបាទដកដាក់អពលសរឿនវាដាក់កងគីមនឹងអែបអពលសរឿនគេហៅមិនខ្មិចទេនាយសនាធិការចម្រុះអគ្គមេបញ្ជាការអីចម្រុះអីរងនោះជាជាន់ជាអូស្តាក់ណាអង្គការនឹងបើយើងប្រៀបកើតអ្នកណាដែលឆ្លាប់ព្រះទាហានជំនាន់សាធារណរដ្ឋគឺស្មើនឹងលោកសុសែនភ្នាក់ណោះដែរដែរពលសរឿននេះដល់អញ្ចឹងទៅវាដាក់កូនវាពីមុនវាដាក់កូនវាឲ្យនៅជាកាន់ខាងកងជើងទឹកជើងគោកសំទុះណាអាហ៊ុនម៉ាណែតនឹងឥឡូវវាតម្លើងអហ៊ុនម៉ាណែតនឹងឲ្យទៅជំនួសអាកុងគីមដែលអាកុងគីមនឹងតាមពិតវារងអាពលសរឿននេះប៉ុន្តែអំណាចវានៅលើកុងគីមពីព្រោះហេតុអីមិនដឹងចាំជម្រាបឲ្យដឹងរឿងដែលថាមិនដឹងជាពិតប្រកបយ៉ាងណាទេបាទកុងគីមនេះវាជាពួកម៉ាក់របស់អាហ៊ុនសែនសូម្បីតែមុខគេមួយឯងក៏វាហៅអាហ៊ុនសែនអាដែរវាមានអាមួយទៀតធ្វើប៉ូលីសជាមួយខ្ញុំដែរនោះខ្ញុំមកភ្លេចឈ្មោះវាទៅបាទនោះវាទៅធ្វើជាវាយខាតបាត់ទៅបាទ
គឺមានន័យថាការទុកចិត្តរបស់ហ៊ុនសែននិងកុងគីមនឹងខ្លាំងណាស់បាទកាលដំបូងអើយឡើងវាធ្វើជាវាយខេត្តកដាលនៅកាលឆ្នាំ93ណាបាទតាមពិតវាជាកូតារបស់ហ៊ុនទៅពេចមិនប្រអំណាចនៅលើកុងគីមនឹងអញ្ចឹងសរុបក្តីមកនិយាយតែមួយម៉ាត់ឲ្យខ្លីថាការដែលដាក់អាម៉ាណែតទៅជំនួសកុងគីមនេះវាជារឿងដែលវាលែងទុកចិត្តទាំងអស់ហើយអាប៉ុលសរឿនអាស្អីទាំងអស់ហ្នឹងគឺវាលែងទុកចិត្តហើយហ៊ុនសែនបានន័យថាការបែកបាក់ទីក្នុងរឿងតាហ៊ាននឹងខ្លាំងហើយនេះជាការយល់ឃើញរបស់ខ្ញុំណាបាទសូមខ្ញុំគ្មានផោះតាងខ្ញុំគ្មានអីទេគ្រាន់ប្រាប់ថាជាសញ្ញាល្អជាសញ្ញាល្អដែលថានៅជួរកងទ័ពបែកបាក់គ្នាខ្លាំងហើយអញ្ចឹងយ៉ាងម៉េចវាអាចនឹងមានព្រឹត្តិការណ៍អីមួយកើតឡើងក្នុងពេលឆាប់ឆាប់នេះណាយើងថាព្រឹត្តិការណ៍ហ្នឹងយើងមិនដឹងថាម៉េចទេបាទការផ្លាស់ប្ដូរហ៊ុនសែនឬក៏អាម៉ាណែតហ្នឹងវាឡើងជំនួសហ៊ុនសែននេះយ៉ាងម៉េចណាយើងចាំមើលតទៅទៀតដូច្នេះយើងអ្នកតាមដានហ្នឹងឲ្យដឹងថាមាននឹងមានព្រឹត្តិការណ៍អីមួយហ្នឹងមិនមែនជារឿងធម្មតាទេបន្តមកទៀតនៅក្នុងជួរតបខ្ញុំនិយាយនៅក្នុងជួរតបកងអង្គរៈរបស់វាទាំងអស់មិនមែននៅភ្នំពេញទាំងអស់ទេវាដាក់នៅតាមខេត្តឲ្យចាំកន្លែងនេះបានអាចនៅក្រៅទៀតទៅខ្ញុំបញ្យល់យល់វាអត់ហ៊ានទុកនៅមួយកន្លែងទេវាដាក់រាយប៉ាយនៅតាមខេត្តណាព្រោះវាអត់ទុកចិត្តតែដែរក្នុងខេត្តទេហេតុអីពីព្រោះតាមខេត្តកាលដែលខ្ញុំនៅថាខ្ញុំនៅឥឡូវក៏អត់ខុសដែរឧទាហរណ៍ថាខេត្តបាត់ដំបងអានឹងសរខេងវាកាន់កាប់ដល់ខេត្តពោធិ៍សាត់តែហ៊ុនសែនវាកាន់កាប់នេះកាន់កាប់មានន័យថាជួយខេត្តមានអ្នកដាក់នេះដល់ពេលខេត្តកំពង់ឆ្នាំងតែហ៊ុនសែនមានអ្នកដាក់វាដាក់ច្រោះគ្នាអញ្ចឹងមានន័យថាអាការមិនទុកចិត្តគ្នានឹងវាតាំងតាពីខ្ញុំនៅពីឆ្នាំខ្ញុំនិយាយថាមុនឆ្នាំ1998មកឡើយណាប៉ុន្តែវាអត់តន់ឃើញសញ្ញាថាបែកបាក់ឥឡូវនេះយើងឃើញសញ្ញាច្បាស់ខ្ញុំសូមបើកមុខកញ្ចក់បន្តិចរំលឹកឡើងវិញពីឆ្នាំ1997បើខ្ញុំមិនច្រឡំទេឬក៏98ណាអបមាថា97 98នឹងចុះណាដល់ពេលដែលមុននឹងមានការបោះឆ្នោតឆ្នាំ98គណៈបកទាំងអស់ត្រូវដាក់ទៅកោជោបថាពេលណាដែលខ្លួនឈ្នះឆ្នោតត្រូវឲ្យឈ្មោះនាយករដ្ឋមន្ត្រីទៅកោជោបពេលហ្នឹងជាស៊ីមហៅហ៊ុនសែនអីពួកអីមកចំបកណាចន្ទ្រៃហ្នឹងទៅប្រជុំដល់ទៅប្រជុំអាហ៊ុនសែនវាយកទៅហ៊ានទៅពាត់ប្រជុំនៅអាមបៈវានៅកាម៉ូនហ្នឹងបាទទៅពាត់ពេលហ្នឹងវាបខំឲ្យជាស៊ីមសញ្ញេថាបើគណៈបកប្រជាជនឈ្នះទៅដាក់វាបាទអានេះខ្ញុំតាមដែលខ្ញុំដឹងតែខ្ញុំដឹងថាពេលហ្នឹងអាជាស៊ីមវាឲ្យប្រាប់ទៅអាហ៊ុនសែនថាឲ្យហ៊ុនសែនលាឈប់បាទនេះខ្ញុំនិយាយប្រហែលជាអាជាស៊ីមវាអត់ដឹងថាហ៊ុនសែនមានគម្រោងអីដាក់តបដាក់អីគាត់ហ្នឹងប្រជាជននឹងវាមានតែហ៊ុនសែនវាមានតបអង្គរៈវានៅទួលនៅទួលកសាំងបងដល់ហ៊ុនសែនវាឆ្លើយវិញថាបាទខ្ញុំសុកចិត្តឈប់ពីអនុប្រធានព្រោះខ្ញុំសូមធ្វើប្រធានអញ្ចឹងហើយបានវាមានរឿងតណ្ដោដដំមក
2003ដែលមានរឿងចាប់ជាស៊ីមចាប់អីហ្នឹងអស់លោកអ្នកដឹងហ៎ខ្ញុំមិនរៀបរាប់អីវិញឆ្ងាយនេះមានន័យថាអាការបែកបាក់វានឹងវាមានតាំងពីអើយមកមិនមែនទប់នឹងមានថ្ងៃនេះទេប៉ុន្តែពីមុនហ៊ុនសែនវាគ្មានអ្នកទុកចិត្តឥឡូវមានកូនវាហើយបាទអាកូនមួយមួយទុំអាយុអាមួយនេះទុំ20ផ្លាយមិនទាន់30ផងកាន់កាប់អីណាអីអានេះខ្ញុំចង់និយាយខ្លីៗការងារទាំងអស់នឹងវាជាការងារមនុស្សដែលធ្វើតាហ៊ាន30 40ឆ្នាំបានធ្វើជាមេវិជាការសិស្សនឹងបានបាទអានេះដោយអាម៉ាណែតកាន់តារៀននៅ West Point ខ្ញុំមិនដឹងថា West Point នឹងរៀនល្មិចទេព្រោះខ្ញុំកាន់តាសន្និមត់ថា West Point នឹងប្រហែលជាយ៉ាងច្រើនបំផុតរៀនកាន់មេជាមេវិជាការកងវរៈសនាតូចបាត់តយងបាទមិនមែនកាន់ដល់ Brigade ណាបាទកងពលអីអត់ទេអញ្ចឹងអានេះគ្មានចំណេះចេះដឹងអីឲ្យបានធំដុំសម្រាប់នេះប៉ុន្តែវាអាចកាន់ថាវាចេះអង់គ្លេសវាទៅវាមើលកសែតមួយទៅវាយល់បាទប៉ុន្តែរឿងមួយដែលខ្ញុំចង់ជម្រាបប្រហែលជាអត់មានអ្នកណាដឹងបាទការដែលឆ្នាំ2009ឬ2010ពេលដែលវាវាយជាមួយសៀមនៅព្រះវិហារណាបាទអាម៉ាណែតត្រូវរបួសហើយពេលហ្នឹងអាស្អីមិនដឹងខ្ញុំព្រិចឈ្មោះទៅបាត់ថាអាការកាន់តែដែកណែស្អីណែនេះហ្នឹងខាងចារកម្មហ៎បាទអាហ្នឹងរបួសធ្ងន់រហូតដល់ស្លាប់បាត់ឈ្មោះវាមួយហ្នឹងបាទចាំមើលតិចខ្ញុំព្រោះឈ្មោះវាឃើញបាទបាទឃើញណាបាទន័យថាអានេះល្ងងទេណាបើតាមខ្ញុំដឹងតាមខ្ញុំដឹងពេលហ្នឹងវាផ្លោងក្របទៅសុខថៃណាវាអត់ដឹងថាថៃគេមានរ៉ាដាគេចាប់ដឹងថាក្របនោះផ្លោងចេញពីណាមកបាទថៃគេផ្លោងចំវានឹងបណ្ដោយណានេះខ្ញុំគ្រាន់និយាយរឿងកំ្លែងលេងតិចណាថាវាល្ងងទេណាបាទបាទណាអាម៉ាណែតត្រូវរបួសពេលដែលវាយព្រៃវិហារតាមខ្ញុំដឹងថាបាត់3ឬ4អាទិត្យណាបាត់មុខវាពីនឹងបាទអានឹងដែលខ្ញុំចង់ជម្រាបវិញឆ្ងាយនឹងថាអាម៉ាណែតគ្មានសមត្ថភាពអីនឹងទៅកាត់អក្យមេវិជាការតបហ្នឹងទេបាទអញ្ចឹងសរុបអីមកខ្ញុំថាកុំឲ្យភ័យបារម្ភថាឃើញវាដាក់កូនវាធ្វើមេតបនេះមេតបនោះថាអូអានេះវាក្តៅអំណាចបានហើយមិនមែនទេគឺមានន័យថាការរង្គោះនឹងកើផ្ទៃក្នុងនឹងជួតបវាហើយបាទអញ្ចឹងខ្ញុំសូមផ្អាកខ្លាំងហ្នឹងសិនបន្តទៅរឿងមួយទៀតបាទរឿងនេះប្រហែលជាមានអ្នកមិនសប្បាយចិត្តច្រើនខ្ញុំនិយាយរឿងពួកសំរងស៊ីហើយនឹងពួកខ្ញុំហៅថាពួកគណៈបកសង្គ្រោះជាតិហើយនៅពួកចលនាសង្គ្រោះជាតិរឿងពីក្រុមនេះដែលកើតពីគណៈបកសំរងស៊ីហើយនឹងគណៈបកសិទ្ធិមនុស្សមិនដែលមានការរួបរួមគ្នាទេតាមដែលខ្ញុំដឹងហើយខ្ញុំជឿថាអស់លោកអ្នកមួយចំនួនក៏ដឹងដែរថានៅតាមទីក្រុងឬក៏ប្រទេសនីមួយៗនោះវាមានការចែកគ្នាជា2ដាច់ខ្ញុំយកឧទាហរណ៍ដែលខ្ញុំលើផ្ទាល់នឹងតិចថាអង្គការសំរងស៊ីមកលងបិចណាស្អីអនុប្រធាននោះដែលផ្លិចដល់ឈ្មោះហ្នឹងអនុប្រធានទី1គណៈបកនោះនៅលោកបិចហ្នឹងពេលគេអត់ទៅចូលរួមនេះគេទៅនៅផ្លេកហ្នឹងគេមកវិញពលហមណាហើយនឹងនៅកន្លែងណាក៏ដូចគ្នាដែរបើមានពួកសំរងស៊ីមកពួកខាងស្កឹមលកាគេអត់ទៅទេអញ្ចឹងរឿងដែលសប្ដថ្ងៃនេះយើងថាបែកបាក់វាអត់មែនទេវាអត់មានបែកបាក់នេះព្រោះវាបាក់ដែររួមគ្នាណាបាទយើងអត់មានទេការបែកបាក់វាអត់រួមគ្នាបាទហើយរឿងដែលយើងនិយាយសួរថាហេតុអីបានមិនរួមគ្នារឿងលុយបាទ
បើរួមគ្នាទៅបើក្រុមសខា100លុយនៅអាមេរិកបានត្រូវដាក់ទៅប៉ាក់សំរិទ្ធរលុយបានត្រូវដាក់ទៅប៉ាក់ណាអឺអេឈៀងរួមបានដាក់ទៅប៉ាក់ដល់អត់រួមគ្នាចឹងស្រួលបាទអាណារើបានបានចាយប៉ុណ្ណឹងទៅបាទអានឹងរឿងឲ្យនិយាយឲ្យស្រួលស្ដាប់បាទចឹងក្នុងរយៈពេលប្រហែលថ្ងៃនេះយើងឃើញចលនាសង្គ្រោះជាតិណាដោយជាអានឹងបើជាចរិតរបស់គាត់ហើយណាសំរងស៊ីណាមិនដឹងជាទឹកណាច្បាស់លាស់ទេបាទម្ដងម្ដងបាត់ឆ្វេងទៅត្រង់ម្ដងបាត់ស្ដាំណាឥឡូវនេះវាទៅជាពមៀនហ៊ុនសែនណាបើមិនចោះចាទេគីនឹងស៊ីស្អីណាខ្ញុំថារឿងនេះវាអត់យកគុំក្មេងទៀតបាទខ្លួនឯងនឹងស្អីដែលទៅពមៀនរែងហ៊ុនសែនទៅណាវាដូចជាវាខ្ញុំថាមិនដឹងរឿងស្អីមិនដឹងជារឿងស្អីតស្អីបាទហើយយើងមើលមកក្រុមនោះទៅណាទៀមទាសុំឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បាទដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនេះដូចពីមុនដែលចាប់លោកកឹមសុខាកន្លែងនេះខ្ញុំថាឧបមាចុះស្អែកនឹងគេឲ្យមានគណៈបកសំគ្រោះជាតិមានអីរួចបោះឆ្នោតណាសួរថាវាយ៉ាងម៉េចវាដូចតែខែ2013ចឹងបាទរះខ្មែរទៅបោះឆ្នោតឲ្យ 100% ឲ្យគណៈបកសំគ្រោះជាតិប៉ុន្តែគេយកកំភ្លើងមកជួងណារួចទៅយឺមិនទេគ្មានសេចក្ដីគ្មានជំរឹះចូលវិញដដែលអញ្ចឹងមានន័យថាម៉េចមានន័យថាអ្នកដែលខ្ញុំនិយាយថាចំណាយពេលវេលាចំណាយលុយកាក់ដើម្បីទៀមទាឲ្យមានលទ្ធិប្រជាធិបតេយ្យឲ្យមានស្អីនេះឡើងវិញណាតើវាបានផលចំណេញឯដល់ប្រជាពលរដ្ឋខ្មែរទេគឺអត់មានមិនមានយ៉ាងម៉េចរឿងលទ្ធិប្រជាធិបតេយ្យរឿងការបោះឆ្នោតដោយសេរីយុត្តិធម៌វាតល់ទៅស្រុកខ្មែរយើងនឹងឯករាជ្យបានអាចធ្វើទៅកើតឥឡូវស្រុកយើងខ្ញុំគេដាច់ថ្លៃមិនតែខ្ញុំគេមកទេណាហូចយើងទៅចង់បានប្រជាធិបតេយ្យមិនកើតណាអានឹងបើសិនអស់លោកណាអាចមានជាកំណត់ថាអ្នកនៅប្រទេសនេះគេធ្វើបានអានឹងយើងទៅរៀនពីប្រទេសហ្នឹងប៉ុន្តែវាអត់មានតាមខ្ញុំយល់ណាមានគ្មានប្រទេសណាដែលនៅក្រោមនេះរបស់គេហើយមានលទ្ធិប្រជាធិបតេយ្យជាពិសេសនៅក្រោមប្រទេសដែលផ្ដាច់ការណាក្រោមការគ្រប់គ្រងប្រទេសផ្ដាច់ការកុម្មុយនីសយួនណាអញ្ចឹងខ្ញុំក្រិនតែសង្ខេបមួយម៉ាត់មកថាការដែលព្រឹត្តិការណ៍សុខាភិបាលយើងសប្តាហ៍នេះវាមាន2ដាច់ពីគ្នាពី1ព្រឹត្តិការណ៍នយោបាយទី2យើងហៅថាវិបត្តិនៃមេដាកម្ពុជាខ្ញុំសូមប្រើពាក្យឲ្យធំលើចុះបាទវិបត្តិនយោបាយនៅសុខាភិបាលគឺវាកើតរវាងអ្នកនយោបាយដែលតំដៅអំណាចគ្នាមានន័យថាយើងនិយាយតែគណៈបក2ចុះបាទគណៈបកសង្គ្រោះជាតិហើយនឹងគណៈបកប្រជាជនហើយគណៈបកសង្គ្រោះជាតិនឹងបើយើងមើលទៅវាអត់មានរឿងធ្វើរៀបចំដើម្បីទៅជំនួសគណៈបកប្រជាជនគឺនៅទៅជាគណៈបកដែលយើងហៅថាប្រឆាំងបដែតយ៉ាងរហូតទៅខ្ញុំសូមមិនប្រើពេលបញ្យលទៀតទេខ្ញុំជឿថាអស់លោកអ្នកដែលមានប្រាជ្ញាស្មារតីគ្រប់គ្រាន់នឹងតាមដាននោះនឹងយល់នឹងគឺយល់ដូចខ្ញុំដែរពីមុនខ្ញុំនិយាយចឹងគេថាខ្ញុំនឹងបំបែកបំបាក់ខ្ញុំនឹងហៅថាស្អីចារកម្មឥឡូវខ្ញុំជឿថា
មួយចំនួនអាចយល់តាមខ្ញុំបាទអញ្ចឹងយ៉ាងម៉េចអញ្ចឹងមានន័យថាអាកាសដែលស្អីទាំងអស់របស់គណៈបកសង្គ្រោះជាតិធ្វើដែលស្អីទាំងអស់ដែលរបស់ចលនាសង្គ្រោះជាតិធ្វើដើម្បីទៅជួយឲ្យគណៈបកប្រជាជននឹងសອບច្បាប់នឹងខ្ញុំសូមសង្ខេបត្រឹម2ម៉ាត់អញ្ចឹងចុះបាទហើយសូមបើកបងកញ្ចក់ធ្វើនិយាយកំផ្លាញលេងទៅចុះលោកមុំសំណងដូបាទខ្ញុំប្រៀបមានរឿងហៅថាថ្នោតវានិយាយកំផ្លាញតិចបាទព្រោះយើងនិយាយទៅពេកអត់កំផ្លាញអាថ្នោតមានចាំឆ្កែមួយឆ្កែសឆ្កែឈ្មោលបាទដល់ឡាពេលអាឆ្កែឈ្មោលវាពាក់មេណាអាថ្នោតជាម្ចាស់ណាស់ណាស្រែកអើយលើអាសឆ្វេងឆ្វេងអាសស្ដាំស្ដាំអាសអាសយូរពេកអាថ្នោតទាញឆ្កែមកថ្ងៃកើតទៅអញម្ដងបងមកសង្ដោនេះគឺអាថ្នោតហើយណាពីមុន2013គាត់ថាអូពួកគណៈបកអីណាអីសិតតែពួកទទួលជើងក្រេសិតតែស្អីអីសំផឹងអីណាទៅចង់ឲ្យគណៈបកពីរហ្នឹងណាសង្គ្រោះជាគណៈសិទ្ធិមនុស្សហើយនឹងសំរងស៊ីហ្នឹងទៅចង់លក់ខ្លួនឲ្យហ៊ុនសែនឲ្យគណៈបកប្រជាជនឥឡូវដល់ពេលវិញគាត់ខ្ញុំមិនយល់ទេមិនយល់ថាមិនដឹងយ៉ាងម៉េចបានគាត់ចូលធ្វើវិញយ៉ាងម៉េចប៉ុន្តែខ្ញុំសុំទោសឲ្យបងសំណងដូមិនមែនខ្ញុំដាក់ទំនេរបងណាផែកញ្ញៅបងកញ្ញៅគុកយ៉ាគុកយ៉ាងម៉េចចាំមើលបើឯងចូលទៅណាចិត្តបោះឆ្នោតអីចឹងទៅវាថាអូមុំសំណងដូស្អីមើលងាយបច្ចេកស្ដាយណាចាប់ដាក់គុកផ្លែតបងឯងបែបមុំហើយតាមមើលបែបកញ្ញៅហ្នឹងឯងទៅជួបអាកូនធំបងឯងណាសុំស្អីដល់ថាបងលមងខ្ញុំថាសម្រាប់ទៅត្រឡប់មកវិញមកកុំអោយស្អុយឈ្មោះពេលចិត្តស្លាប់អញ្ចឹងវាអត់ល្អមើលទេបងខ្ញុំជឿថាបងស្នោដូគាត់មើលខ្ញុំហើយខ្ញុំនិយាយតែលោកមានអ្នកណាខ្លះទៅប្រាប់អញ្ចឹងនៅក្នុងរឿងគណៈបកសង្គ្រោះជាតិនៅក្នុងរឿងចលនាសង្គ្រោះជាតិខ្ញុំថាវាជារឿងអត់ប្រយោជន៍ក៏ប៉ុន្តែខ្ញុំសុំជូនចិត្តយោបល់បន្តិចចុះថារឿងនេះវាអាចសារ៉ាត់មនុស្សក្តីប្រទេសអឺរ៉ុបក្តីគេមិនអាចធ្វើអីបានហើយគេយករឿងហ្នឹងមកដាក់ក្រាន់តែយើងថាអានេះណែលើកស្នាដែលអ្នកប្រឡាចអានេះទៅប្រឡាចក្អែកទៅបាទឲ្យវាដល់ពេលបោះឆ្នោតហើយសិនទើបមានរឿងថ្មីកើតឡើងបាទខ្ញុំសូមទោះទាយសូមបីតរឿងដែលថាគេមិនអោយស្អីនាំចូលតំណែងឯហ្នឹងក៏វាត្រូវក្រោយបោះឆ្នោតដែរព្រោះឥឡូវហ្នឹងមិនទាន់មានការសម្រេចពីរដ្ឋាភិបាលណាមិនទាន់មានអ្នកកាន់តែជាសិទ្ធិសំណើរបស់ដែរនេះថាសំណើរបស់ដែររដ្ឋសភាស្មើនេះបាទអញ្ចឹងតែការដែលខ្ញុំយល់ការដែលខ្ញុំយល់ថានៅក្រោយការបោះឆ្នោតរឿងនេះកុំឲ្យមកតិចគ្នាថាបោះមិនបោះខ្ញុំថាវាបោះគឺក្រោយការបោះឆ្នោតខែ7នេះយើងត្រូវចាំមើលតើប្រតិកម្មរបស់សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបយ៉ាងម៉េចឧទាហរណ៍និយាយឧទាហរណ៍
បើសិនណាជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបគេទទួលស្គាល់ការបោះឆ្នោតទទួលស្គាល់វាជារដ្ឋាភិបាលយើងមានរឿងមួយត្រូវធ្វើខ្ញុំសូមមិននិយាយក៏ប៉ុន្តែបើសិនណាជាសហរដ្ឋមិនទទួលស្គាល់សហភាពអឺរ៉ុបមិនទទួលស្គាល់អាចវាចេញទៅជារឿងមិនឲ្យតំណែងខោអាវហ្នឹងនាំចូលមកវាចេញជារឿងផ្សេងទៀតអាហ្នឹងបងប្អូនគ្នាយល់ហ่ะបាទនឹងអាចមានហៅថាបាតុភិបអីមួយនៅក្នុងរដ្ឋខ្មែរក៏ប៉ុន្តែខ្ញុំថាជាការមួយដែលល្អជាការមួយដែលល្អបើសិនណាជាអាចឈានទៅដល់ឲ្យមានការកាត់ចំណងទូតរវាងសហរដ្ឋអាមេរិកជាមួយហ៊ុនសែនជាមួយពួកអាខ្ញុំមិនដៅថារដ្ឋាភិបាលកម្ពុជាទេពួកអាក្រុមចៅប្លន់នៅឯខ្មែរនោះនឹងទៅយើងអាចមានការជជែកគ្នាតទៅទៀតមានន័យថាម៉េចគឺថាបងប្អូនខ្មែរដែលនៅក្រៅស្រុកនឹងអាចមានលទ្ធភាពនឹងធ្វើអីតាមដែលលទ្ធភាពដែលយើងមានដូច្នេះថ្ងៃនេះខ្ញុំសូមធ្វើសេចក្តីអំពាវនាវតែមកពេលទៀតថាយើងគួរតែជជែកគ្នាសន្តានាគ្នាមិនមែនបបធរសន្តានាទេណាបាទគឺការជជែកគ្នាការនិយាយគ្នាដើម្បីរៀបចំបង្កើតឲ្យមានស្អីមួយខ្ញុំសូមថ្ងៃមុនខ្ញុំស្ដាប់លោកជាមសុកប្រើពាក្យថាអង្គការចាត់តាំងខ្ញុំអ្នកខ្លះថាអីអានឹងពាក្យខ្មែរក្រហមថាអត់មែនទេអានោះវាអង្គការចាត់តាំងទៅគឺអង្គការចាត់តាំងនឹងឲ្យមានគោលនយោបាយច្បាស់ថាយើងអត់ទៅបោះឆ្នោតទេយើងត្រូវតែធ្វើយ៉ាងណាណាបណ្ដេញគណៈបកប្រជាជនពីអំណាចខ្ញុំសូមប្រើពាក្យឲ្យធំមកថាសុខខ្មែរវាតល់តែគ្មានគណៈបកប្រជាជនបានយើងឯករាជ្យបានដូច្នេះយើងត្រូវប្រើពាក្យថាយើងត្រូវខ្ញុំប្រើពាក្យថារំដោះវាមានហ៊ុនសែនអើរងស៊ីយកមកប្រើថាវាចលនារបស់ចិត្តយើងត្រូវតែធ្វើយ៉ាងណាឲ្យកម្ពុជាមានឯករាជ្យពិតប្រាកដតើបនឹងមានការបោះឆ្នោតតើបនឹងមានស្អីស្អីដែលយើងចង់បានរដ្ឋាភិបាលទៅតៃស្អីស្អីនោះអញ្ចឹងវាត្រូវចាប់ដើមពីស្អីចាប់ដើមពីខ្មែរយើងនៅក្រៅស្រុកយើងត្រូវនាំគ្នាបង្កើតជាអង្គការចាត់តាំងមួយដែលនិយាយច្បាស់លាស់ថាអត់មានមួយថ្ងៃទៅឆ្វេងមួយថ្ងៃទៅស្ដាំទេយើងមិនទទួលស្គាល់ការបោះឆ្នោតយើងមិនទទួលស្គាល់ទៅបីលទ្ធផលមិនក៏ដោយទៅបីជាមានកោជួបថ្មីទៅមិនក៏យើងអត់ទទួលស្គាល់មកបាទទី2ត្រូវតែគណៈបកប្រជាជនកម្ពុជារលីសាប់សូនពីទឹកដីខ្មែរទៅយើងទទួលថាស្រុកយើងបានឯករាជ្យពិតប្រាកដថ្ងៃនេះបងប្អូនសួរថាចុះតើឯងនិយាយនឹងធ្វើយ៉ាងម៉េចមិនមែនខ្ញុំធ្វើកើតទេតើតើយើងទាំងអស់គ្នានឹងជុំគ្នានិយាយគ្នាមានមជ្ឈបាយបន្តិចបន្តួចជួយគ្នាបាទហើយម្យ៉ាងទៀតវាទាល់តែក្រោយការបោះឆ្នោតខ្ញុំបានដើរមកច្រើនកន្លែងទៅមានអ្នកចេះតែនិយាយថាហេតើបោះឆ្នោតហើយប្រយ័ត្នទៅវារឹងវាអត់មានរឹងទេបោះឆ្នោតហើយគឺវាទន់មកទោះយ៉ាងម៉េចគឺថាបើសិនណាជាពិភពលោកគេមិនទទួលស្គាល់វាអានោះហើយដែលយើងអាចមានលទ្ធភាពមានចន្លោះយើងត្រូវទៅវាយវាឥឡូវនេះវានៅពាក់កណ្ដាលនេះ
ពាក់ដាយ៉ាងម៉េចវាវាជាវាជារដ្ឋាភិបាលស្របច្បាប់ដែរពិតមែនទៅថាវាវាអត់មានស្អីណាអីគណៈបក្សសង្គ្រាមវានៅតែស្របច្បាប់ទៅនៅវានៅលោកដល់ខែខែខែ6ខែ7បានវាវាអស់ស្របច្បាប់បោះឆ្នោតយើងរួមសេចក្តីមកបើសួរខ្ញុំថាត្រូវធ្វើយ៉ាងម៉ាក់យ៉ាងណាខ្ញុំថាទី1យើងដែលអ្នកនិយាយថាប្រឆាំងនឹងពួកគណៈបកប្រជាជនពួកខ្ញុំយួននឹងត្រូវតែមានការជួបជុំគ្នាទៅជែកគ្នាដើម្បីរករូបមន្តណាមួយទៅធ្វើឲ្យស្រុកយើងមានឯករាជ្យបណ្ឌិតថារំដោះស្រុកអញ្ចឹងកន្លែងនេះខ្ញុំជឿថាអស់លោកអ្នកប្រហែលជាយល់ក្នុងគោលដៅខ្ញុំហើយបាទអញ្ចឹងវាមានតការចាប់ពីពេលនេះទៅណាទាំងអស់គ្នាមិនមែនត្រឹមខ្ញុំទេអ្នកណាក៏ដោយដែលយើងថាយល់ថាស្រុកខ្មែរយើងវាតតមានឯករាជ្យសិនយើងត្រូវនិយាយគ្នាតាមមិត្តភក្តិតាមស្រុកភូមិបាទហើយកុំកុំប្រើពេលទៅជែកពីរឿងគណៈបកសង្គ្រោះជាតិទៅជែកពីរឿងចលនាសង្គ្រោះជាតិបាទអាពីរហ្នឹងគឺខ្ញុំនិយាយឲ្យស្រួលស្ដាប់គឺវាជាអ្នកបំរើរបស់យួនតាមបញ្ជារបស់ហ៊ុនសែនអាហ្នឹងខ្ញុំឃើញរដ្ឋយូអីនៃអាស៊ីសេរីបានបាននិយាយគេបានចាក់បន្តណារាំងស៊ីថាពីពេលហ្នឹងទៅឈប់ធ្វើតាមសេណារីយូហ៊ុនសែនទៀតហើយរាំងស៊ីថាគេជាឪពុករបស់គណៈបកសង្គ្រោះជាតិឃើញទេណាអញ្ចឹងបើរាំងស៊ីឪពុកគណៈបកសង្គ្រោះជាតិទាំងអស់គ្នាហ្នឹងក៏ជាឪពុកគណៈបកសង្គ្រោះជាតិដែរឲ្យតែមេមេអញ្ចឹងសរុបដីមកខ្ញុំថារឿងតែមួយគត់ដែលខ្មែរនៅក្រៅសុខទាំងនេះត្រូវធ្វើគឺយើងត្រូវយកគំនិតថាត្រូវធ្វើឲ្យមានជាអង្គការចាត់តាំងអីមួយនៅក្រៅពេលការបោះឆ្នោតយើងនឹងធ្វើហៅថាការបដិវត្តក៏បានឬក៏ធ្វើបំបះបំបោធ្វើជាចលនាដើម្បីរំលំពួកចៅក្រមចៅផ្លាត់ទៅស្រុកខ្មែរហ្នឹងជាការសង្ខេបរបស់ខ្ញុំហើយនៅទីបញ្ចប់ខ្ញុំសូមចូលរឿងអន្តរជាតិតិចតាមពិតខ្ញុំមិនសូវជាយល់ដឹងអីប្រហែលទេរឿងនៃនៃអន្តរជាតិហ្នឹងពីរឿងកប៉ាល់អាមេរិកាំងដែលទៅសុកយួនហ្នឹងបាទប៉ុន្តែខ្ញុំចំពោះខ្ញុំគឺខ្ញុំមានការខកចិត្តខកចិត្តថាយ៉ាងម៉េចខកចិត្តថាការដែលអាមេរិកាំងហើយនឹងយួនគេចាប់ដៃគ្នានេះវាកាន់តែជ្រឹងទៅជ្រឹងទៅដែលធ្វើឲ្យយើងនឹងមានការលំបាកលំបាកយ៉ាងម៉េចគឺថាអាមេរិកាំងគេបំភ្លេចយើងចោលគេយកយួនឲ្យដើរតួនៅក្នុងតំបន់យើងនោះនិយាយឲ្យស្រួលស្ដាប់គឺថាបើឧបមាថាវាមានព្រឹត្តិការអីមួយដែលរវាងអាមេរិកាំងហើយនឹងចិនគឺគេឲ្យយួននឹងជាអ្នកដើរតួជំនួសយើងដូចខ្ញុំបាននិយាយម្ដងពីរដងហើយគឺថាពេលនោះហើយដែលយើងគ្រោះថ្នាក់គឺថាគេឲ្យខ្មែរស្លៀកពាក់ក៏អាវទាហានយួនណាគេឲ្យចិនស្លៀកពាក់ក៏អាវទាហានខ្មែរបញ្ជាតបខ្មែរទៅវាយគ្នាទីបញ្ចប់ងាប់តែខ្មែរអានេះយើងនិយាយឲ្យស្រួលស្ដាប់ណាបើនឹងវាមិនទាន់កើតអីទេបើគាត់ថាយើងប្រយ័ត្នថ្ងៃនេះខ្ញុំសូមដើរតួជាអ្នកនយោបាយជាន់ខ្ពស់ទៅចុះខ្ញុំចង់សូមជម្រាបទៅខាងសេពតសហរដ្ឋអាមេរិកខ្ញុំសូមជម្រាបថាបើសហរដ្ឋអាមេរិកប្រកល់ស្រុកខ្មែរទៅឲ្យយួនណា
្មែរអត់អត់ដាច់ខាតអត់ទទួលបានដាច់ខាតដូចជាការជំនាន់ឆ្នាំ80ចឹងគឺយើងត្រូវតែរើបំរាស់ពីយួនហើយសហរដ្ឋអាមេរិកក៏មិនបានជោគជ័យដែររវាងរវាងចិនដូចជាកាលឆ្នាំ1960ចឹងពេលដែលសម្ដេចសៀនុចូលចិនគឺសហរដ្ឋអាមេរិកត្រូវតែចាញ់នឹងរឿងនេះដូចគ្នាចឹងបើសហរដ្ឋអាមេរិកប្រគល់ខ្មែរទៅឲ្យយួនដោះស្រាយចិនឈ្នះហើយព្រោះហេតុអីពីប្រពៃណាដែលចិនមកកាន់កាប់ស្រុកខ្មែរខ្មែរមិនរើទេសូមជម្រាបណាមិនដឹងជាវាមានរឿងអីទេអានឹងយើងនិយាយថាវាមកពីយើងមានឈាមជួចិនអីហ្នឹងក៏យើងអត់រើទេដូចជាព្រឹត្តិការដែលកើតនៅកំពង់សោមចិនមករាប់ម៉ឺនរាប់សែនអ្នកយើងឃើញអត់វាហាក់ដូចជារឿងធម្មតាដូចជាខ្មែរយើងមិនសូវយកចិត្តទុកដាក់សម្បីតែនៅបរទេសក៏ដូចគ្នាអញ្ចឹងខ្ញុំសូមអរជឿឱកាសនេះខ្ញុំជម្រាបទៅខាងសហរដ្ឋអាមេរិកមិនដឹងជាឮស្រាប់បានប៉ុណ្ណាហ្នឹងបើយ៉ាងហើយក៏ប្រហែលជាគេមានអ្នកលបស្រាប់អីហ្នឹងតើសូមអោយប្រយ័ត្នមែនតើណាបើសិនណាជាសហរដ្ឋអាមេរិកយកយួនដើម្បីដោះស្រាយបញ្ហាខ្មែរនៅលើទឹកដីខ្មែររឿងចិនណាគឺចាញ់ហើយខ្ញុំសូមបញ្ជាក់ថាចាញ់ហើយចិនគេនឹងឈ្នះអញ្ចឹងសួរថាខ្ញុំយល់យ៉ាងម៉េចសូមទោសខ្ញុំយល់ថាសូមឲ្យសហរដ្ឋអាមេរិកយល់ថាមានខ្មែរមួយក្រុមទៀតដែលខ្ញុំនិយាយថាមិនចូលចិត្តចិនស្អប់ចិនហើយក៏ស្អប់យួនដែរណាបើសិនណាជាមានការជ្រុំជ្រែងពីបរទេសពីសហរដ្ឋអាមេរិកពួកយើងនឹងហ៊ានសន្យាថាយើងនឹងការពារទឹកដីយើងបានព្រោះតាមជាក់ស្ដែងគឺឆ្នាំ1980ទសវត្ស1980យើងដែលមកនៅទួលដែនកងទ័ពសេរីការដែលចុះទៅវាយហេងសំរិនវិញអីវិញហ្នឹងគឺខ្ញុំថាសហរដ្ឋអាមេរិកមានឯកសារគ្រប់គ្រាន់ណាស់បាទប៉ុន្តែអកុសលដែលខ្មែរយើងដែលអាយុក្រោម40ឬក៏ក្រោម45ហ្នឹងដូចជាមិនដឹងសោះប្រតិការអស់ហ្នឹងដែលយើងបានបូជាជីវិតរាប់ម៉ឺននាក់ខ្ញុំសូមរំលឹកបន្តិចពេលដែលខ្ញុំទៅមិនទាន់នេះឆ្នាំ1984ពេលដែលយួនបោះសម្អាតនៃដែលជំរំទាំងអស់នៅតាមព្រំទាល់ដែនខ្មែរយើងនោះណាខ្ញុំតាមខ្ញុំដឹងថាដូចជាជិត20ជំរំណាគឺយួនប្រើតបយួនតាមដែលខ្ញុំដឹងថា20ម៉ឺននាក់មកវាយពួកយើងដែលនៅតាមទួលដែននឹងកបាក់កពុកអស់នោះដែលព័ត៌មានរបស់ខ្ញុំបានទៅ85ទៅខាងបន្ទៃនេះគឺពេលនឹងយួនស្លាប់ច្រើនមែនទែនសັບដល់រាប់ម៉ឺននាក់បាទគ្រាន់តែនៅឧត្តមមានជ័យមួយកន្លែងអានេះបងព្រឹទ្ធាចារ្យលូឡៃស្រេងគាត់មានឯកសារគ្រប់គ្រាន់ពេលនឹងគាត់កាន់វិជ្ជុគាត់បានប្រាប់ខ្ញុំថាគ្រាន់តែយួនសែងខ្មោចមកទឹកនៅឧត្តមមានជ័យបាទបងព្រឹទ្ធាចារ្យលោកឡៃស្រេងមិនដឹងជាបានលឺខ្ញុំអត់ទេខ្ញុំសាកបងរោបងដែរបើមិនបានជួបបាទកណ្ដឹងបងកាន់រដ្ឋយោហើយបងបាននិយាយប្រាប់ខ្ញុំថាក្រន់តែយួនស្លាប់នៅឧត្តមមានជ័យមួយអាទិត្យក្នុងខ្សែខ្មៅមានន័យថាម៉េចមានន័យថាខ្មែរបើច្បាំងជាមួយយួនគឺមិនខ្លាចយួនទេទី1ទី2ណា
ដូចជាលោករាំងស៊ីថាអីកុំឲ្យប្រជាអីទៅហ៊ានអីបែបាញ់ទៅសម្រាប់ខ្មែរមិនបាច់ប្រាប់គេទេតាំងពីឆ្នាំ1980ហ្នឹងពេលលោករាំងស៊ីក៏មិនបានមកណាជំនាន់ជាទសវត្សឆ្នាំ80ហ្នឹងបាទលោកគ្រូគ្រួចយឹមអរលោកអ្នកប្រែខ្លាប់លើឈ្មោះគាត់ហើយនៅខាងពុនបិចស្ដាប់កៅ7គាត់និយាយប្រាប់ខ្ញុំថាគាត់នៅពោធិ៍សាត់ឆ្នាំ1885បាទគាត់ថាពេលគាត់ចុះពីទួលដែនមកតរំមកដល់ពោធិ៍សាត់ហ្នឹងណាគឺតាហ៊ានហេងសំរិនណែនាំផ្លូវទាំងអស់នាំផ្លូវកន្លែងណាយូននៅកន្លែងណាស្អីហើយក៏ប្រកល់ក្របឲ្យយើងដែរយើងអាចចាំបាច់ស្ពីក្របចុះទៅទេជំនឹងអត់មានផ្លូវឲ្យយើងចុះពីចង្កេះភ្នំទៅបាទខ្ញុំសូមរំលឹកកន្លែងនឹងទៅចុះកុំឲ្យថាខ្ញុំពួតអាងអីលោកគ្រូគ្រូយឹមខ្ញុំសូមគាត់ថាខ្ញុំសូមចុះទៅជាមួយគាត់គាត់ថាបើចុះជាមួយខ្ញុំណាតើលគីសែងព្រោះហេតុអីព្រោះទៅដើរកាត់អាវិលខ្ញុំហៅថាវិលពេញថ្មម្ដុំទៅនឹងបាទខ្ញុំពីដើមមិញខ្ញុំហៅថាវិលពេញមកហៅវិលហ្នឹងគឺអត់មានដើមឈើមកដើមត្រូវមកយប់ដើរកាត់ឲ្យផុតគាត់ថាខ្ញុំដើរអរុយតើគីសែងដូច្នេះមានន័យថាម៉េចមានន័យថាបើច្បាំងជាមួយយួនណាខ្មែរអត់មានសំចៃជីវិតទេប៉ុន្តែបើចិនចូលមកកាន់កាប់ស្រុកខ្មែរអេវ៉ាំងគឺអេវ៉ាំងដូចជានៅដាឡៃឡាម៉ាណាបាទដូចជានៅស្រុកចិនអីខ្ញុំក៏មិនភ្លេចឈ្មោះស្រុកដាឡៃឡាម៉ាទៅទៀតទី B បាទឃើញទេគឺអត់មានរើទេនៅជាប់រហូតដូច្នេះសារ៉ាត់អាមេរិកខ្ញុំសូមជូនយោបល់ថាត្រូវពិចារណាឲ្យមែនទែនការដែលលោកជ្រើសរើសយួនធ្វើជាដៃគូហើយចង់បំបត្តិខ្មែរណាត្រូវពិចារណាឲ្យពិចារណាទៀតទីបញ្ចប់នេះខ្ញុំសូមជូនពរដល់មិត្ត Facebook ទាំងអស់ឲ្យបានសេចក្តីសុខទាំងអស់គ្នាទាំងក្នុងស្រុកនិងក្រៅស្រុកហើយសន្យាថាយើងនឹងចាប់ដៃគ្នាបង្កើតទៅជាអង្គការចាត់តាំងមួយដើម្បីរំដោះស្រុកយើងដើម្បីផ្ដល់ឯករាជ្យពិតប្រាកដដល់ស្រុកយើងក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះសូមអរគុណសូមជម្រាបលា